เอกญาอาข้าวอ้อยบงลงสนายเอกญาอาข้าวอ้อยบงจองกบายโอนได้มาเนี่ยไอ้แม่นមានឡានមានលុយមានកេតយុខ្មោចចាប់ច្បាប់ចងហៅទៅពីគ្រូចិត្តខ្ញុំក្តៅណាប់ប្រយ័ត្នមានរបួសក្បាលគោចូលខ្លួនចង់ស៊ីមនុស្ស you know die ហ៎ណាត់មួយទល់មួយចេញទៅក្រៅហ៎ you know die ប្រៀងនៅទីនំសែនឆ្ងាយគ្មានថ្ងៃអើយជួយបានទេសុភមង្គលខ្ញុំចង់ស្គាល់ចង់មានជីវិតដូចគេដែរពីបាចិត្តពីបាចិត្តគ្មានអ្នកលួងឈឺបេះដូងឈឺបេះដូងក៏គ្មានអ្នកថាអូ why you so joy I heard your basic woman សើពីរੂតែចិត្តស្មងអស់ពីពួងហើយចូលចិនដំដានគ្នាមកក្រោយរបស់គ្នាញ៉ាំដើរទៅដល់ទីណាគឺថាបើគេទីនោះមួយម៉ាត់ចេញអានិនខ្លួនអាយណាស់ហាជីវិតនេះមិនចេញអបញ្ហាអញគួរណាស់ហើយថ្លើមធំហ្នឹងអញហ៊ានឆ្លាញ់កូនស្រីអញអាយអត់ដឹងកូនស្រីអញពេលស្មើនឹងដុំពេជ្រហើយអាយស្អីគេផ្ទៃសមុទ្រឆ្ងាយដាញ់អ